Okay, welcome again to my YouTube channel Learning is for the Words. And today I come here to share with you our guys with the way how to use article. So article here we focus on three article a and earn and the. So this is important because sometimes if you don't know the way how to use article, so you can use the wrong way and your writing or speaking is not so good. So in order to get this point, let me say in Khmer. Okay, ស្វាគមន៍ប្រិយមិត្តឥឡូវខ្ញុំយក article នេះបើយើងប្រែជាភាសាខ្មែរមកមានន័យថាការប្រើពាក្យនាំមុខអញ្ចឹងការប្រើពាក្យនាំមុខវាមាន3ចំណុចគឺមាន a earn ហើយនិង the អញ្ចឹងដូច្នេះខ្ញុំបរៀនភាគ1គឺរបៀបនៃការប្រើ earn ហើយវីដេអូក្រោយទៀតខ្ញុំនឹងបរៀនទាក់ទងជាមួយនឹងការប្រើប្រាស់ the អញ្ចឹងឥឡូវដើម្បីកុំឲ្យកាន់តែច្បាស់បងប្អូនមករៀនទាំងអស់គ្នាតែម្ដងអញ្ចឹងចំណុចទី1គឺការប្រើប្រាស់ហ្នឹងគឺសម្រាប់ British English យើង pronoun របស់វាគឺក៏ប៉ុន្តែយើងនិយាយតាម American English យើងអាន a អញ្ចឹងណាអញ្ចឹងការប្រើប្រាស់ a នៅពីមុខនាមឯកវចនៈថា singular noun ណាអញ្ចឹង a ហ្នឹងគឺជាលក្ខណៈក្នុងការប្រើប្រាស់ជាអត្ថកលមួយដែលប្រើប្រាស់នៅពីមុខនាមដែលរាប់បានដែលផ្ដើមដោយព្យញ្ជនៈនឹងចំណុចទី1ណាចាំបងប្អូនត្រូវចាំចំណុចទី1 a ប្រើប្រាស់នៅពីមុខនាមដែលជាឯកវចនៈហើយរាប់បានទៀតអញ្ចឹងគឺប្រើ a ឧទាហរណ៍ថា I bought a book yesterday I bought a book yesterday កាលពីម្សិលមិញខ្ញុំបានទិញសៀវភៅមួយក្បាលអញ្ចឹង book ហ្នឹងគឺឲ្យឈ្មោះថានាមរាប់បានដែលផ្ដើមដោយព្យញ្ជនៈ b ហ្នឹងគឺជាព្យញ្ជនៈ consonant ហ្នឹងណា There was a student learning computer in school មានសិស្សម្នាក់កំពុងរៀនកុំព្យូទ័រក្នុងសាលាអញ្ចឹង student នេះគឺគេឲ្យឈ្មោះថានាមដែលរាប់ចំនួនបានអញ្ចឹងកាលណានាមដែលរាប់ចំនួនបានគេប្រើ a នៅពីមុខ article a នឹងនៅពីមុខនាមដែលរាប់បានអូខេតោះទី2អញ្ចឹងរបៀបនៃការប្រើប្រាស់ទី2ការប្រើប្រាស់ទី2ហ្នឹងa ប្រើនៅពីមុខនាមឯកវចនៈដែលរាប់បានប៉ុន្តែនាមហ្នឹងវាផ្ដើមដោយស្រៈប៉ុន្តែបងប្អូនត្រូវចាំចំណុច a ហ្នឹងណា a គឺប្រើប្រាស់នៅក្នុងarticle a ហ្នឹងប្រើប្រាស់នៅពីមុខនាមដែលជា singular noun នាមដែលរាប់បានហើយនៅពីមុខនាមហ្នឹងនាមសរសេរជាស្រៈមែនក៏ប៉ុន្តែការបញ្ចេញសំឡេង pronunciation របស់វាគឺព្យញ្ជនៈឥឡូវដើម្បីកុំឲ្យកាន់តែបងប្អូនញញហើយបងប្អូនមកមើលឧទាហរណ៍ខ្ញុំបញ្យល់ស្រួលឧទាហរណ៍ថា John is a European living in Cambodia អញ្ចឹង European e នេះសេស e គឺមានន័យថាវាជាស្រៈទេក៏ប៉ុន្តែដោយសារតែវា pronoun របស់វានេះជាកិរិយាជានាមជាព្យញ្ជនៈនាមហើយវាការ pronoun របស់វាជាព្យញ្ជនៈដូច្នេះគេអត់សេ earn ទេគេសេ a តោះណាអូខេអញ្ចឹង Joy is a European living in Cambodia Supat has a big umbrella in his hand អញ្ចឹង Joy ហ្នឹងគឺជាជនជាតិអឺរ៉ុបរស់នៅក្នុងប្រទេសកម្ពុជា Supat មានឆ័ត្រដ៏ធំមួយនៅក្នុងដៃអូខេនឹងសង្ឃឹមបងប្អូនយល់បើអត់យល់ទេបងប្អូន comment នៅក្រោមវីដេអូរបស់ខ្ញុំបាទផងហើយចំណុចទី3ការប្រើប្រាស់ earn ម្ដងចឹង earn ស្រួលទេគឺបងប្អូនគាត់តែចាំថា earn ហ្នឹងគេប្រើប្រាស់នៅពីមុខ singular noun article earn ណានៅចំពោះនាមដែលរាប់បានប៉ុន្តែនាមដែលរាប់បានហ្នឹងគឺផ្ដើមដោយព្យញ្ជនៈផ្ដើមដោយស្រៈឬក៏នាមដែលផ្ដើមដោយព្យញ្ជនៈប៉ុន្តែយើងបញ្ចេញសំឡេងមកវាជាសំឡេងស្រៈឧទាហរណ៍ថា she ate an orange after her lunch ចឹង orange នេះសរសេរដោយព្យញ្ជនៈជាស្រៈហើយបញ្ចេញសំឡេងមកវាជាស្រៈដូចគ្នាអញ្ចឹងគេប្រើ earn នៅ article earn នេះអូខេអញ្ចឹង she ate an orange after her lunch នាងនឹងបានញ៉ាំផ្លែក្រូចមួយបន្ទាប់ពីអាហារថ្ងៃត្រង់ហើយ Rexmy is an honorable guest in the party រស្មីនឹងគឺជាភ្ញៀវកិត្តិយសមួយរូបនៅក្នុងពិធីជប់លៀងខាងលើអញ្ចឹង honorable ថ្មីត្បិតតែវាសរសេរព្យញ្ជនៈក៏ប៉ុន្តែការបញ្ចេញសំឡេងរបស់វាជាសំឡេងស្រៈអញ្ចឹងគេប្រើ earn
ok chẳng videoនេះមានតែប៉ុណ្្នឹងឯងភាគ 1 ហើយសម្រាប់ភាគ 2 ភាគ 3 បងប្អូនតាមដាននៅកម្មវិធីវីដេអូក្រោយៗបន្តទៀតអរគុណសូមជម្រាបលាហើយកុំភ្លេចចូលមក subscribe YouTube channel របស់ខ្ញុំបាទផងដើម្បីទទួលបានមេរៀនថ្មីៗអរគុណសូមជម្រាបលា